បាទជំរាបសួរអ្នកនរគ្នាវិលត្រឡប់មកជួបខ្ញុំសាជាថ្មីម្ដងទៀតអស់រយៈពេលមួយគ្រាធំមកចិត្តមួយឆ្នាំហើយអ៊ីអ៊ុំពុកម៉ែបងប្អូនជាទីគោរពរាប់អានអ្នកនរគ្នាជំរាបសួរសាជាថ្មីម្ដងទៀតហ្នឹងហើយដើម្បីតបភ្ជាប់ជាមួយនឹងឃ្លីបវីដេអូកន្លងមករឿងការធ្វើទៀនកោបណោះមានបងប្អូនយើងច្រើនមែនតើគាត់តាក់តងសួរនាំមករឿងការផលិតទៀនកោបហើយខ្ញុំក៏ព្យាយាមរកចង់និយាយថាចំណេះបន្ថែមថ្មីថ្មីតាក់តងការធ្វើទៀនកោបហ្នឹងឃើញថាទៀនកោបវាគឺជាទំនិញមួយយ៉ាងដែលយើងអាច create បងប្អូនបងប្អូនគ្នាយើងអាច create ណាយើងអាចធ្វើវាបន្ថែមឲ្យច្បាស់ចឹងយើងអាចធ្វើវាច្រើនទៀតមិនធ្វើតែលក្ខណៈទៅទៀនកោបលក្ខណៈដាក់ដបអញ្ចឹងទេយើងអាចបំលែងវា create វាទៅជា product មួយដែលមានគុណតម្លៃហើយអាចធ្វើជាលក្ខណៈ souvenir បានទៀតទាំងអស់គ្នាអាចចូលក្នុង YouTube អាចវាយមើលទៅរឿងការធ្វើទៀនកោបនឹងមានច្រើនមែនតើអញ្ចឹងខ្ញុំគិតថាទៀនកោបវាគឺជាទំនិញមួយយ៉ាងដែលយើងអាច create ជា product មួយដែលមុខមាត់ផ្លែកផ្លែកធ្វើជាកាដូធ្វើជាសំបីតែធ្វើជាទៀន happy birthday ណាគាត់បានដូចគ្នាអ្នកអស់អ្នកសិក្សាបន្ថែម happy birthday យើងអាចយកអា plastic ពណ៌ថ្លាថ្លាយើងមកសេជាសារឲ្យប្រកបក្នុងទៀនយើងចាក់ពុំមកបិទយើងមកបង្ហាញវាស្អាតមែនតើហើយធ្វើជាលក្ខណៈប្រអប់មានទៀនមានឥដ្ឋអូយើងអាចធ្វើបានច្រើនហើយទៀនកោបនេះនៅថៃណាមានខាងក្រុមហ៊ុនមួយយ៉ាងនេះគេធ្វើលក្ខណៈ package គេល្អមែនតើគេធ្វើជាប្រអប់ឈើណាគេមានគម្របមានអីបិទក៏ល្អមែនតើហើយទៀនកោបនេះទៀតសោតថ្ងៃមុខថ្ងៃមុខណាបើសិនជាខ្ញុំនេះខ្ញុំនឹង create វាបន្ថែមទៀតតកតងនឹងខ្ញុំនឹងថាលបងធ្វើតេសជាមួយនឹងអាស័យដែលយើងអាចកាត់ជាពីរធ្វើគម្របបិទបានណាប៉ុន្តែមិនដឹងថាបញ្ហាអាស័យវាអាចធន់នឹងកម្ដៅបានដែរអត់ទេពីព្រោះដែលយើងនៅធ្វើតេសជាមួយវាដែរសពថ្ងៃហ្នឹងខ្ញុំធ្វើជាមួយនឹងភាជនៈយើងដាក់តែ10កែវអញ្ចឹងណាតែបើសិនយើង create ដាក់ជាមួយនឹងអាស័យឬក៏ប្រអប់ឈើឬក៏អ្វីមួយយ៉ាងដែលអ្នកនរគ្នាអាចរកបានជាវត្ថុធាតុដើមសម្រាប់ដាក់ធ្វើប្រអប់ទៀនណាដើម្បីបង្កើតនៅលក្ខណៈឲ្យវា romantic ជាលក្ខណៈ productivity ដែលប្លែកខ្ញុំគិតថាវាតបានល្អទៀតអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរថ្ងៃនេះខ្ញុំមកធ្វើទៀនកោបដើម្បីទុកប្រើខ្លួនឯងទេហើយខ្ញុំត្រៀមវត្ថុធាតុដើមនឹងដូចសាប់ម្ដងអញ្ចឹងហើយអ្វីសំខាន់គឺខ្ញុំធ្វើពីរពណ៌ពីរក្លិនមកបងប្អូនអ្នកនរគ្នាខ្ញុំមានក្លិនលក្ខណៈក្លិនក្រូចតែម្ដងអរ៉េងនេះក្លិនអរ៉េងតែម្ដងបងប្អូនអរគ្នាបើជិះមើលមិនឃើញទេព្រោះខ្ញុំបញ្ចូលកាមេរ៉ាចោលហើយទី2គឺក្លិនដែលខ្ញុំចូលចិត្តជាក់ស្ដែងគឺចូលចិត្តដោយសារតាំងពីកុមារភាពហ្នឹងណាអាអ្នកម្ដាយគាត់យកអាសក្រីក្រហមសំទោសសក្រីក្រអូបយើងហ្នឹងហើយឬក៏មួយតំបន់ទៀតគេហៅសក្រីសៀមសក្រីអីអញ្ចឹងតែខ្ញុំឲ្យហៅថាសក្រីក្រអូបណាអូអាហ្នឹងគឺក្រអូបលក្ខណៈជាប់នៅក្នុងចិត្តវិញ្ញាណហ្មងអញ្ចឹងក៏ធ្វើពីក្លិនក្រូចមួយក្លិនសក្រីក្រហមនឹងមួយហើយយើងលាយពីរពណ៌មានពណ៌ហើយពណ៌អ្នកអស់គ្នាដឹងហើយទៅឃ្លីបវីដេអូនេះខ្ញុំមិនបានដាក់ពណ៌ទេឃ្លីបនេះខ្ញុំដាក់ពណ៌គឺពណ៌ឲ្យវាសមជាមួយក្រូចគឺពណ៌លឿងឬក៏ពណ៌ទឹកក្រូចហ្នឹងឯងបាទហើយទីពីរខ្ញុំប្រើពណ៌ផ្ទៃមេឃបាទហើយតែមើលខ្ញុំធ្វើខ្ញុំដាក់ខ្ញុំទុកប្រើធ្វើជា7កែវទេខ្ញុំទុកដុតវាឲ្យចែកអ្នកដែលខ្ញុំចង់ចែកដល់ហើយឧបករណ៍ដូចដើមយើងមានស្នូលទៀនហើយលើកនេះមានឧបករណ៍រៀងច្រើនបន្តិចអានេះទិញមកទុកធ្វើអីផ្សេងៗណានេះបងប្អូនអស់គ្នានេះសម្រាប់ប្រើបាត់របស់នេះហាលយណានេះយើងសម្រាប់កំដៅសាច់ទៀនប៉ុន្តែកំប៉ុងសម្រាប់រំលាយទៀនវាមានចំនួនត្រឹមតែ300ជាង ml វាអត់ធំទេព្រោះកែវខ្ញុំរៀងធំដែរមានច្រើនដែរហើយខ្ញុំត្រូវដាក់រំលាយទៀនជាមួយនឹងឆ្នាំងហើយ
ហើយថ្ងៃនេះខ្ញុំមានអញ្ជើញមានអីហោហែដូចជាទឹកធម្មមកហ្នឹងហើយសម្រាប់ផ្លឹងព្រោះអ្នកនរគ្នាដឹងថាបើយើងធ្វើទៀនយើងត្រូវតែកណនីវាឲ្យរៀងល្អបន្តិចបើមិនចឹងទេសាច់ទៀនហើយនឹងបរិមាណទឹកក្អូបដែលយើងប្រើទៅហ្នឹងវាអាចអត់សមតុល្យគ្នាវាអាចវាអត់ខ្លោអត់ដុំទៀនទេអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើទៀនទុកប្រើហើយកណនីតាមកែវដែលខ្ញុំធ្វើហើយមកកែវខ្ញុំគិតថារបស់ខ្ញុំនេះបានប្រហែលជាខ្ញុំប្រើប្រហែលជាទៀននេះអាសយវែកនេះគឺអាចទៀនអាចទៀនឬក៏សណ្តែកលក្ខណៈសណ្តែកខៀវដែលគេយកមកចម្រាញ់ធ្វើជាទៀនណាអាសយវែកចំនួន1គីឡូ1គីឡូនេះខ្ញុំអត់ដាក់អស់ទេខ្ញុំដាក់ប្រហែលជាកន្លះគីឡូទេតម្រូវទៅនឹងដបរបស់ខ្ញុំណាហើយសម្រាប់ក្លិនយើងដាក់ខាងក្រោយនៅពេលដែលយើងរំលាយសាច់ទៀនឲ្យអស់ហើយខ្ញុំមានឧបករណ៍ចាប់កម្ដៅឧបករណ៍នេះចាំពិតទៅវាអត់មានអីអស្ចារ្យណាស់ណាទេវាគ្រាន់តែស្ទាបស្ទងសាច់ទៀនមានន័យថាកម្ដៅប្រហែលជា60ទៅ70អង្សាវាអាចរំលាយសយវែកនេះជាទឹកបានហើយណាហើយទីទៀតខ្ញុំមកសាករំលាយតែម្ដងអូខេដើម្បីមកខាត់ពេលយូរហើយយើងធ្វើតែម្ដងមានពេលតិចណាខានណាពាក់ស្រោមដៃដោយសារឃ្លីបវីដេអូកន្លងមកឃ្លីបខ្លះក៏បានពាក់ឃ្លីបក៏អត់បានពាក់នោះសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាអ្នកដែលបានទស្សនាឃ្លីបវីដេអូចំណេះដឹងដែលខ្ញុំធ្វើការចែករំលែករឿងចំណេះដឹងផ្សេងផ្សេងណាអាចយករសាក់របងកើតជាប្រយោជន៍អូអ្នកទាំងអស់គ្នាខ្ញុំមានមួយរឿងទៀតអូខេចាំខ្ញុំតិចអ្នកនរគ្នាខ្ញុំមានរឿងដែលគួរអស់សំណើចមួយទៀតយកមកចែកម្លែកជាមួយអ្នកនរគ្នានោះគឺជាឧបករណ៍កាត់ដបបាទនេះខ្ញុំមើលនៅក្នុង YouTube ហើយសិក្សារកថាអេបើសិនជាខ្ញុំចង់ recycle ណា create តកតងនឹងដបនេះដបស្រាឬក៏ដបភេសជ្ជៈដែលគេចោលណាយើងយកមកកាត់វាហើយ create ជាដបសម្រាប់ដាក់ទៀនណាពិតជាល្អមែនតើអូខេមើល YouTube គឺធ្វើតំណងមែនតើនេះឧបករណ៍នេះកាត់សម្រាប់កាត់ដបណាអ្នកនរគ្នាសារភាពត្រង់ខ្ញុំធ្វើតេសសាកកាត់ដប5 6ដបកាត់អត់បានបងប្អូនអ្នកនរគ្នាអាយ៉ាគូតអលីងហើយព្យាយាមកាត់មែនតើអានេះកាត់ហើយយកទៅត្រាំទឹកក្តៅហើយត្រាំជាមួយនឹងទឹកកកហ្នឹងក៏បែកខ្ទេចអមួយនេះកាត់ហើយវាហើយល្អហើយយកទៅត្រាំមួយទឹកក្តៅត្រាំមួយទឹកកកក៏អាយ៉ាតិចអូ my god ព្យាយាមប្រហែលជា5 6ដងបរាជ័យទាំងអស់ហើយបើសិនជាមានបងប្អូនយើងអ្នកដែលធ្លាប់ធ្វើជោគជ័យជួយខមមិនប្រាប់ផងរបៀបតិចនិចចាក់ស្ដែងខ្ញុំទៅមើល YouTube ឃើញគេធ្វើជោគជ័យប៉ុន្តែខ្ញុំធ្វើបរាជ័យរហូតអ្នកតាតោនឹងកាត់ដបស៊ីរីសៃខលយកមកប្រើសារជាថ្មីណាអានឹងចែករំលែកជាមួយនឹងអ្នកគ្នាអញ្ចឹងកិច្ចការខ្លះពេលមើលគេធ្វើងាយមែនតើពេលធ្វើខ្លួនឯងអូបងប្អូនមែនតើបាទបរាជ័យរហូតហ្នឹងហើយហើយអ្នកនរគ្នាធ្លាប់ធ្វើជួយសាក comment ប្រាប់ផងហ្នឹងហើយយកមកប្រាប់អ្នកនរគ្នាវាជារឿងមួយដែលគួរអស់សំណើចតែយកមកចែកម្លេះដោយសារយើងធ្វើវាអត់ជោគជ័យអីគេឱកាសក្រោយយើងនឹងសាក់ឡងទៀតអូខេខ្ញុំបើកនេះបន្តហើយអូខេអ្នកនរគ្នាឥឡូវយើងចាប់ផ្ដើមតែម្ដង
ខ្ញុំបើកចក្រានអគ្គិសនីខ្ញុំមកទៅទិញមកវាមានមួយឈុតវាមានតែកំប៉ុងនេះបាទនេះសម្រាប់វាស់ហើយនឹងឧបករណ៍មេទ័រសម្រាប់វាស់កម្ដៅមានជីងហើយនឹងមានចក្រាននឹងឯងអញ្ចឹងខ្ញុំនឹងប្រើសយវេកនេះចំនួនវាតែកន្លះគីឡូទេខ្ញុំនឹងថ្លឹងមកលើនេះបាក់ជីងសិនមកអ្នកអរគុណប្រហែលជាមើលអត់ឃើញទេអញ្ចឹងខ្ញុំនឹងចាប់ដើមចាក់ស ாய் វេកខ្ញុំមកស ாய் វេកនេះចំនួន6គីឡូខ្ញុំប្រើវាតែកន្លះគីឡូទេបើមិនគ្រប់យ៉ាងណាខ្ញុំនឹងអូប្រសាភិជ្ជអ្នកយើងរៀងតូចដែរអានេះ400អត់ត្រូវគ្រប់ទេខ្ញុំឲ្យវាលើសតិចចុះដោយសារដបកំប៉ុងហ្នឹងវា70ក្រាមទៅហើយខ្ញុំដាក់វាទៅជា7600ចុះអូខេអ្នកនរអស់គ្នាឥឡូវខ្ញុំស្លេសប៉ុណ្ណឹងសិនដោយសារកម្ដៅវាអត់ទាន់ឡើងទេវាអត់ទាន់លាយអស់ទេចាំមើលខ្ញុំរំលាយវារហូតដល់វារលាយជាសាច់ទៀនជាទឹកណាចាំបង្ហាញជូនអ្នកនរអស់គ្នាមកទៀតអ្នកនរអស់គ្នាខ្ញុំផ្ទីងកាមេរ៉ានេះដើម្បីឲ្យអ្នកនរអស់គ្នាមើលឃើញទិដ្ឋភាពដោយរួមតែម្ដងឥឡូវទៀនរបស់យើងគឺសយវេកបានរលាយអស់ហើយអ្នកនរអស់គ្នានេះចក្រានយើងតូចមែនតែតូចនេះតូចខ្លឹមមែនតូចច្រឡឹងណាមកជាក់ម្ដងទៀតហ្នឹងហើយអូខេអូជព្រះខ្ញុំជាប់ក្រដាស់បាត់ហើយណាអរគុណណាអរលេអស់ហើយអ្នកអរគុណមើលឃើញជាលក្ខណៈសាច់ទៀនដែលយើងរំលាយចេញមកពីសយវេកជាសណ្ដែកជាអាចសណ្ដែកជាក្រមួនឃុំអាចសណ្ដែកហ្នឹងលាយជាទឹកបែបនេះអ្នកអរគុណបានជាអត់ដឹងថាកម្ដៅវាប៉ុន្មានទេចាំមើលខ្ញុំសាកធ្វើតេស្តធ្វើតេស្តថាកម្ដៅវាហ្នឹងប៉ុន្មានអ្នកយើងមានឧបករណ៍របស់យើងបាទនេះគឺសេតានុភាពដែលយើងអត់តន់ចុចហ៎ហើយយើងចលក់ជាមួយនឹងអានេះមើលកម្ដៅវាហ្មងមើលរត់ឡើងអត់ឡើងឡើង40អង្សា4560នេះអរគុណឃើញទេ70កម្ដៅនេះអាចទៀនតែស្ងប់មានសភាពស្ងប់បែបហ្នឹងកម្ដៅវា70 80អង្សាណា8ជាងណា84ណា
នឹងជាស្ដែងកម្ដៅធំតែ60 70វាអាចរំលាយអាសយវែកនឹងបានជាទឹកហើយនឹងឲ្យយើងបន្ថយនេះបន្តិចចុះដោយសារវារលាយអស់ហើយបងប្អូននេះលាយអស់លីងហ្នឹងមានន័យទៀតនេះលាយអស់ហើយហ្នឹងយើងបន្ថយនេះតម្លាក់លេខទៅមកធំតលេខ2កន្លះអីបានគេមើលមកយើងអូ 100% ណាកដៅកម្ដៅអង្សាវារលាយជាក្រាននេះកដៅខ្លាំងដែរហ្នឹងណាអូខេមួយទៀតអ្នកនរគ្នានៅពេលដែលយើងចាក់វាដាក់ពុំអ្នកនរគ្នារោឈើដើម្បីកលកលអាចទៀនកលបច្ចេះកលបច្ចេះរបស់យើងឲ្យនៅចំចំណុចកណ្ដាលហ្នឹងហើយឥឡូវយើងទុកវាឲ្យត្រជាក់បន្តិចកម្ដៅវាត្រឹមតែមកល្មមយើងចាក់ណាកម្ដៅវាត្រឹមតែ40ឬក៏50ក៏បាន40ក៏បានឲ្យវាត្រជាក់មកល្មមចាំយើងចាក់ទឹកក្រអូបចូលហើយនឹងចាក់លាក់ចូលអញ្ចឹងដោយសារអាចទៀននេះខ្ញុំប្រើវាចំនួនកន្លះគីឡូហើយយើងចែកចែកវាជា2ដោយសារខ្ញុំមានទាំងអស់មាន10វាមាន7 10ចាំមើលខ្ញុំមានភេសជ្ជៈខ្ញុំញែកជា2ទៅខ្ញុំរំលាយពណ៌ចូលគ្នាហើយយើងចាំចាក់ទឹកក្រអូបចូលអូខេទុកវាឲ្យត្រជាក់បន្តិចសិនអូខេអ្នកនរគ្នាមុននឹងបញ្ចប់คลิปวิดีโอធ្វើคลิปចែកម្លែកតាក់តងពីវិធីធ្វើទៀនកោពីក្លិនពីពណ៌ថ្ងៃនេះខ្ញុំមានតិចនិចចុងក្រោយបន្តិចចង់យកមកចែកម្លែកបន្ថែមជាមួយពុកម៉ែបងប្អូនអ្នកដែលគាត់ទើបរៀនធ្វើទៀនណាហេតុអីបានជាយើងចាំបាច់ត្រូវមានរង្វាស់វាស់សេតានភាពកម្ដៅទៀនណាព្រោះវាមានសារៈសំខាន់និងមានភាពចាំបាច់ទាំងអស់គ្នាខ្ញុំមានទៀនពីរប្រភេទដែលចង់ឲ្យអ្នកទាំងអស់សង្កេតមើលវាពាក់ព័ន្ធទៅនឹងសេតានភាពអ្នកគ្នាទៀននេះគឺជាទៀនក្លិនទឹកក្រូចពណ៌ទឹកក្រូចហើយទៀននេះគឺជាទៀនក្លិនស្លឹកគ្រៃក្រអូបពណ៌ទៃមេឃអ្នកគ្នាខ្ញុំចង់ឲ្យអ្នកគ្នាមើលឲ្យច្បាស់បាទនេះគឺទៀនរបស់យើងមាន2នេះគឺជាទៀនដែលខ្ញុំវាស់សីតុណ្ហភាពកម្ដៅវានៅសល់ក្ដៅប្រហែលជា40អង្សា40អង្សាឬក្ដៅមកល្មមមកលាសាច់ទៀនណា40 35នឹងឯងណាមិញហ្នឹងគឺមុនខ្ញុំចាក់ចូល10ចាក់ទៅវាអត់មានកលុកកលាក់ទេវាស្មើល្អមែនតើបាទហើយសម្រាប់ទៀននេះកម្ដៅវាប្រហែលជា60ទៅ70អង្សាកម្ដៅខ្លាំងមែនតើហើយដល់ពេលយើងចាក់ទៅចាក់បានដូចគ្នាប៉ុន្តែដល់ពេលវារឹងទៅវាប្រហោងកលុកកលាក់បងប្អូនអ្នកគ្នាដោយសារនៅពេលដែលយើងចាក់ទៀនដែលមានសភាពក្ដៅខ្លាំងណាវាធ្វើឲ្យនៅពេលដែលវាកកទៅវាកលុកកលាក់នឹងប្រហោងអត់ល្អទេអញ្ចឹងបន្តិចទៀតណាត្រូវចាំឲ្យច្បាស់គឺតកតងការមួយដែលយើងចាក់ទៀនទឹកទៀនចូលក្នុងដបភាជនៈរបស់យើងត្រូវតែសន្តិសុខភាពកុំក្ដៅពេកក្ដៅមកល្មមណាក្ដៅត្រឹម40អង្សាឬក៏38 39អីចាក់ទៅគឺសាច់ទៀនយើងមកវាល្អស្មើបែបនេះជាមួយខ្ញុំថតឲ្យអ្នកនេះមើលចិត្តណាឃើញទេបាត់នេះជាសតិនអ្នកអរគ្នាឃើញហើយបាត់នេះគឺជាសាច់ទៀនដែលយើងចាក់នៅឧណ្ហភូមិឬជាសាច់សន្តិសុខភាពប្រហែលជា38 39 40 45ហ្នឹងចាក់ទៅគឺសាច់ទៀនពេលវាត្រជាក់ទៅវាល្អតែម្ដងតែទៀនមួយទៀតគឺយើងចាក់កម្ដៅសាច់ទៀនគឺ60 70 80អង្សាដល់ពេលវារឹងទៅបងប្អូនអរគ្នាឃើញទេមានសភាពដែលមិនល្អទេបាទកលុកកលាក់បែបនេះនេះគឺជាតិចនិចពិសេសអ្នកអរគ្នាអាចយកអនុវត្តធ្វើបានបាទអត់មានអីពិបាកទេទៀនក៏អូបសម្រាប់ប្រើខ្លួនឯងឬក៏ធ្វើលក់មិនជាខុសប្រកបអីទេគឺការធ្វើទៀនក៏អូបនឹងគឺល្អមែនតើដោយបញ្ជាក់ជូនម្ដងហើយម្ដងទៀតអញ្ចឹងគឺយើងអាចទៅធ្វើទៅ create វាដាក់នៅក្នុង package ការវិកខ្ចប់របស់យើងឲ្យល្អស្អាតទៅ
ដឹងតែអេមហ្មងធ្វើហើយហើយបាទវាចិត្តរឹងហើយបាទខ្ញុំសាក់ដុតក្បាលទៀនឲ្យមើលទេបាទនេះហើយហើយហើយដបនេះគឺដបចាស់ទេសុភាពវាល្អបែនអូខេសម្រាប់គ្លីបវីដេអូនេះមានតែប៉ុណ្្នឹងទេបាយបាយ